ប្រហែលឆ្នាំមុនពួកដាក់អមទូកអាចមើលឃើញអមទូកងហ្នឹងអាកប៉ាល់បុកហើយកប៉ាល់ហ្នឹងកប៉ាល់យួនបើបុកខោទូកងមិនលិចកប់ទូកងហ្នឹងងាប់ប្រហែលអ្នកយកទៅដុតក្នុងស្បាអំពូលមិនជួយហើយប្រហែលយោហើយទាំងអ្នកគ្នាលះបង់ជីវិតលះបង់ការងារនិមន្តមកអមទូកហ្នឹងទៅចោលការងារក្នុងផ្ទះសំបានមកហាប់អមទូកយ៉ាងតិចក្លាខែមុនដែរដើម្បីឲ្យមានកម្លាំងពលមកអមហ្នឹងណាហើយដល់មកស្លាប់ហ្នឹងគេជួយតិចតួចទេហើយហ្នឹងការជួយហ្នឹងញោមមកឲ្យសពគ្រប់ទៅអានេះនិយាយពីស្លាប់ដូចគ្នាទេញោមកណាងប៉ុន្តែមិនមែននិយាយក្នុងនេះចំណែនទេណានិយាយពីតម្លៃជីវិតហ្នឹងវាអត់កណ្ដាស់ថាស្លាប់ទៅចឹងថាមិនបានអីសោះទេណាហើយណានេះស្លាប់យើងស្ដារហើយជីវិតមិនគួរប្រមាថទេប៉ុន្តែបានប្រាក់ម៉ឺនយោណាអ្នកស្លាប់រហូតហ្នឹងបាន7 ម៉ឺនជាងយោរត់ចាយប្រាក់រត់ជួយ10,000អ្នកស្លាប់ម្នាក់ទៅអស់28អ្នកអ្នក10,000ដុល្លារហើយលុយដែលសម្ដេចហ៊ុនសែនបរិញ្ញាគេអាចមកសូមសរសើរសម្ដេចហ៊ុនសែនត្រង់ដែលថាសម្ដេចមកវាហត់នឿយចុះទៅមើលដល់កន្លែងព្រាមណាមកពីប្រជុំនៅស្អាយហ្នឹងហើយសម្ដេចហ៊ុនសែនស្រែកអំពាវនាវឲ្យបងប្អូនដែលមានចិត្តសប្បុរសជួយបានជាង2លានដុល្លារយកទៅចែកឲ្យអ្នកស្លាប់28ហ្នឹងណាបានម្នាក់ជាង60,000ដុល្លារណារបួសឲ្យតែ10,000ដុល្លារទេសូមសរសើរសម្ដេចហ៊ុនសែនបើត្រូវចង់ចាយលុយមានសមត្ថភាពប៉ុណ្្នឹងចង់និយាយដែរអាត្មាឃើញយូរហើយមិនជ្រឿននឹងតាំងពីដើមមកឃើញចុះមិនស្លាប់ខ្លះមិនបានខ្លះថាបានសូមបែងកាលហុកឡើងនេះស្លាប់យើងទៅមើលសម្ដេចតែនោះប្រកាសជួយលោកហុកឡើងនេះប្រហែល1000អាត្មាផ្លេចតែនឹងជា2000 4000ណាស្លាប់អាដេកទូកបោះហនៅអត់ធ្វើភារកិច្ចនៅស្វាយទៀតនោះណាហើយតាំងអាសាប្រហែលដេញតោពី3ដងទៀតអត់លើថាជួយម៉ាស៊ីនអាចខ្មែរធ្វើបុណ្យណាស់មិនស្បាប់ខ្មែរនឹងបានណាស់មិនយោអានេះគេថាតបោកកាដៀពូនតបោកខ្ពស់ហើយកាដៀតពូននឹងទៀតអាណាស្លុកកបៃដេកស្លុកដេកខ្មែរនៅតែចូលទៀតយោណាបានធ្វើអញ្ចឹងវាអត់ត្រូវអានេះអាចបាននិយាយក្នុងនេះសមភាពគឺថាស្មារតីឬក្នុងនេះថាយុទ្ធសាស្ត្រមិនមែននៃក្នុងនេះផ្សេងទេណាបាត់បងនិយាយថាពីពោះជីវិតអ្នកស្លាប់ហ្នឹងថ្លៃណាស់ចិត្តគេមិនមែនយកលុយបែបពីមកមកដោទេយល់ណាយើងត្រូវគោរពប៉ុន្តែបើយើងនិយាយទៀតធៀបក្នុងនេះថាបានលុយបានចំនួនបើតើយកបានជាងគេមកចំនួននេះអត់បានយល់ណាអត់បានហើយហ្នឹងអាស្មាមើលឃើញអញ្ចឹងមើលឃើញថាបានថាអាចំណុចហ្នឹងក៏ត្រូវយើងរៀនសូត្រដែរក៏យើងរៀនសូត្រដែរមិនមែនតែយើងថាចេះធ្វើទៅតាមនឹកចិត្តយើងចង់អញ្ចឹងទេយល់ត្រូវមានច្បាប់មានទម្លាប់តែពីលៀនទិញជីវិតអត់បានទេបងអញ្ចឹងលើកក្រោយប្រគល់អត់គេសង់ទៀតជួទៀតឡើង4លៀនឡាក់បាន4លៀនថែមគិតតែរត់លុយងាប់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 ទៅអាងលុយផ្សាយអញ្ចឹងទៅលើកក្រោយងាប់ទៀតអញ្ចឹងយកមកសាងទៀតអញ្ចឹងអញ្ចឹងយ៉ាងម៉េចបងអាมันបានយល់ពីរឿងថាធ្វើឲ្យងាប់ទៀតរេទៀតអញ្ចឹងអាស្មាត្រូវយល់រឿងផ្សេងណាយើងនិយាយផ្សេងយើងនិយាយពីកំពង់សំគេនិយាយមកយូរហើយយើងទៅថា
អូយចិនមកវិទ្យុកំពង់សោមចិនណាបងយូរយូរទៅក្រុងកំពង់សោមបន្ទាប់ពីចិនទៅនឹងទៅទីក្រុងរបស់ចិនចិនណាបងណាដល់ទីក្រុងរបស់ចិនចិនក៏សាច់លើចិនចិនណាបងចូលក៏សាច់លើចិនណាញៀវមកក៏សាច់លើចិនញៀវទៅក៏សាច់លើចិនតើយើងមិនចាស់សុខបានអីប្រមាណបានពន្ធដារបានលទ្ធភាពមិនអ្នកណាធ្វើអត់ដកធ្វើល្អសុចរិតពេញចរិតមិនមិនថាតែគេទាំងអស់ពួកគេនៅនឹងពេញដៃពេញទីក្រុងអស់ហើយណាមិនថាអ្នកកម្មករមិនថាអ្នកលក់ដូរជួយប្រែសុទ្ធតែចិនទាំងអស់យូរទៅក្រុងកំពង់សោមហ្នឹងបើទៅជាក្រុងរបស់ចិនអ្នកណាមកលេងប្រទេសចោមកចូលស្រុកខ្មែរចូលកំពង់សោមចិនជាអ្នកទទួលនៅហ្នឹងយើងមានម្នាក់វិញ្ញាណចិនមាន100វិញ្ញាណណាអញខ្មែរយើងមែនទេបាទបាយើងធ្វើច្បាយខានក៏ធ្វើតែច្បាយខានទៅហើយនេះយើងមិនគិតពីរឿងជំរូដូចគេមានចិត្តមិនស្មោះត្រង់និយាយយើងទេយល់ណាគេរស់ស៊ីលក់អភិញ្ញាកិឆារស់ស៊ីស្អីប្រទេសខ្លះឧបមាទេឬគេមានគំនិតមិនស្មោះត្រង់ខាងកងទ័ពខាងអីមកលើយើងទៀតថ្ងៃក្រោយធ្វើមិនទៅយើងគិតមើលហើយនេះយើងគ្មានអីទេហើយចិត្តរបស់គេមកនៅពេញហ្នឹងហើយគេមិនដែលមានមកចាំទៅទិញយើងហូបទេតែទិញហ្នឹងគេលក់ឲ្យយើងវិញហើយណាលក់គ្រប់មុខតាំងតាពីតៅហ៊ូតាំងពីសៀងតាំងពីទឹកត្រីទឹកប្រទេសទៅយកមកគេណាគេមិនទៅមិនចាំទិញយើងទេណាបើទៅជាគេមករកស៊ីនៅស្រុកយើងហ្នឹងណាយើងអត់បានគិតគូរអីទេចេះតែថាអូយបានគេមកស្រួលហើយស្រួលហើយស្រួលហើយគេមកចិនគេមិនដូចពួកអឺរ៉ុបទេណាមកគេដណ្ដើមមុខរបស់យើងតាំងតាពីថាថារមកថាទីក្រុងក៏យកដែរយកណាបោះខ្មៃទៅមុខទៅសងអាគីឲ្យខ្មៃងាប់អាហ្នឹងអញ្ចឹងអាភៀនឲ្យខ្មៃជក់វាយគ្នាកាស៊ីណូចងកខ្មៃចងកយកលុយទៅគេងកាស៊ីណូបងហិនហោចទេបងអានេះសម្រាប់ខ្មៃដល់សងអាគីឲ្យខ្មៃងាប់តិចទៀតមានងាប់ទៀតអានេះធ្វើនេះវាសម្រាប់បងបានអាត្មាមិនបានថាធ្វើនឹងបំរុងសម្រាប់ខ្មែរកម្មករទេមកសម្រាប់សេដ្ឋកិច្ចតថ្ងៃមុខទៅណាអនាគតប៉ុន្តែនេះធ្វើនេះអាស្មាយល់ថាមនុស្សខ្លះធ្វើការមកចាប់ពីមើលស្រាធ្វើយកចំណេញមកពេលហ្នឹងមកឆាវហ្នឹងបើហើយងាប់ក៏ងាប់ទៅបើមិនងាប់ទេក៏យកចំណេញមិនគិតល្អមិនគិតឆ្លៃធ្នូបបថឲ្យពេកទេធ្វើឲ្យទៅបានប្រើបានអីឆក់ពេលឲ្យបានចំណេញសិនទៅសម្រាប់យើងគិតដោះស្រាយទៀតអាហ្នឹងហើយព្រោះគេគិតគិតចំណេញគិតចឹងទៅយកបើថាធ្វើនៅបានហើយមិនស្រាប់អស់លុយតិចគេធ្វើអាហ្នឹងហើយដើម្បីគេជួយយកលុយសិនគេមិនមែនដូចយើងម្ចាស់ប្រទេសមែនទេមើលថាធ្វើទៅបើត្រូវតាមបែបតាមប្លង់តាមវប្បធម៌យើងទេមានតម្លៃមានកិត្តិយសណាជាយើងប្រទេសមួយគេដែរទេអាហ្នឹងគេមកឆក់ពេលអាខ្លះគេអត់គិតចំណេញនឹងទេគេតែធ្វើមិនឲ្យរកប្រយោជន៍ពីក្នុងបានបើថាផ្ទះស្នូលឲ្យអាញ់បានម្ដងបានស្រួលសិន10ឆ្នាំ20ឆ្នាំឲ្យបាក់ពុកអាញ់គេទៀតណាអាហ្នឹងអញ្ចឹងបានថាគេមិនបានគិតដូចយើងទេយើងត្រូវគិតឲ្យវែងយ៉ាងហ្នឹងខ្ញុំកណាឃើញចូលក្នុង Facebook ទៅចាប់ចិន4អ្នកដាក់គុកខ្ញុំកណាអាណិតចិនកុំឲ្យចាប់គ្នាអីគ្នាសុំតែមរូនតើបងគ្នាបានមកដល់កន្លែងហ្នឹងគ្នាគឺហាដោយខាងសួរទុកឲ្យគ្នារៀបផងប៉ុន្តែយើងខ្លះដឹកនាំត្រូវជាប់គុកទាំងអស់បងបងចាប់ក៏ជីវិតនៅលើដៃយើងឲ្យចាប់ចិនគ្នាដឹងអីផង
យើងឃើញកោះពេជ្រមួយងាប់ប្រមាណរយហើយគួរតែយកចិត្តទុកដាក់អរវិស្វករខ្មែរតាមមើលព្រះអង្គមិនទៅអញ្ចឹងវិញប្រគុណចាស់អាត្មាមិនកាន់យកស្រោបតាមយកទៅអស់ទេយកថាឲ្យចិនរួចខ្លួនឲ្យខ្មែរជាអគុកខ្មែរទៅពង្រូនព្រះអង្គអាត្មាថាបើអ្នកខកដូចគ្នាត្រូវកំណែនកម្រិតត្រូវជាប់ត្រូវជាប់មិនថាចិនមិនថាខ្មែរទេណាយើងអ្នកបាក់ច្បាស់បើយើងនឹងគិតថាចិនឲ្យអាណិតចិនមិនចុះបើសិនថាយើងអាណិតចិនអានគ្រោះចិនហួសទៅចិនចេះតែមកអស់ស្បពេញទៅស្រុកទេយើងទៅយូរទៅអារីមេតាហ្នឹងវាសម្រាប់យើងយល់ហ៎ខ្ញុំកណាមិនចង់និយាយមេតាគឺថាសុខចិត្តឲ្យមេតាដឹកនាំជាប់គុកជាងចិនជាប់គុកព្រះអង្គទេចិនក៏តោះជាប់ដែរយកឲ្យមេតាចិនហ្នឹងមិនអត់អត់មេតាប៉ុន្តែត្រូវដាក់ឋានដឹកនាំមុនសំចិនក្រោយយើងយើងទៅតាចិនក៏ដោយតាខុសហើយតើតែខ្ញុំកណាឃើញតែបញ្ជូនមកកប៉ាល់ខុសទៅហើយតែបញ្ជូនមែនមែនឬថតរូបទេថ្មីថ្មីនេះបើតាចិនពេញអស់ព្រះអង្គបើជួននឹងក៏ត្រូវត្រង់យកយកគិតមើលគេមកធ្វើខុសច្បាប់ស្រុកយើងអត់ដាក់គុកទេហើយយើងមិនចាស្រុកមិនក៏ចឹងបានថាមិនក៏គ្មានសិទ្ធិនឹងកាត់តោគេណ៎ហើយមិនក៏គ្មានហើយក៏មិនឲ្យគេមិនទៅកាត់តោស្រុកគេវិញចុះស្រុកយើងអីក៏ថោកណាឲ្យគេមកធ្វើខុសគេមិនទៅស្រុកគេដឹងគេកាត់តោឬគេមិនកាត់តោគេយកធ្វើម៉េចគ្នាគេបានយកតកិនមើលហើយមើលស្រុកគេទៀតផងគេធ្វើម៉េចចាព្រះអង្គទៅនិយាយអញ្ចឹងទៅហើយម៉េចគេដាក់យកកាត់តោយើងនិយាយអញ្ចឹងមួយឆ្នាំពីរឆ្នាំមុននៅរតនគិរីយួនមករំលោភក្មេងអួយហើយថាហេវាឡប់ទៅបញ្ជូនទៅស្រុកអាក្មេងត្រូវវេទនាទៅព្រះអង្គយកមកធ្វើតែអញ្ចឹងធ្វើម៉េចទៅព្រះអង្គធ្វើម៉េចទៅស្រុកខ្មែរព្រះអង្គក៏យើងស្លាប់ហើយបងព្រោះថាយើងម្ចាស់ផងយើងឃើញអញ្ចឹងស្លាប់ហើយតែបងប្អូនខ្មែរយើងទាំងអស់មានយកបញ្ហានឹងគិតគូថាយើងងើបឡើងស្រុកគ្នាឡើងកុំអស់នៅស្ងៀមទៀតបងងាប់ថ្ងៃហ្នឹងស្អាតប្រគំទាំងអស់ទៅឃើញងាប់បន្តបើយើងនៅស្ងៀមទៀតដូចយ៉ាងម៉េចប្រគំម្ចាស់តែព្រះអង្គមានពុទ្ធដីកាអីផ្ដាំទៅកូនខ្មែរឥឡូវហ្នឹងខ្ញុំកាលាដឹកតតជាប់ហ្នឹងអាត្មាឃើញថារឿងយើងនិយាយយូរហើយខ្មែរយើងហ្នឹងវាបាទនេះស្ពុកអីហ្នឹងស្ពុកណាមិនដឹងធ្វើរមិចហើយយើងនិយាយទៅខ្លះគេបន្ទោសអាត្មាគេថាគេមិនយកក្បាលគេទៅរស់យួរទ្រោះយួរនោះក៏ប្រាំងណាអាត្មាថាណាក៏មិនចង់ឲ្យបែកក្បាលដែរប៉ុន្តែយើងដូចថាចេះតែខ្លាចជ្រុលហួសពេកអាត្មាឬពាក្យបរទេសគេនិយាយឲ្យនឹងញឹកញាប់ណាស់ដែលគេថាយើងកំសាណាយល់មកអាត្មាឬគេនិយាយឬប៉ុណ្្នឹងហើយយើងនៅតែធ្វើមិនដឹងឬអត់ធន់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 នឹងអត់ធន់ទៅពេលណាណាថាលើកតបទៅវិញទៅចុះបើយើងមិនគួរធ្វើក៏នឹងនិយាយក៏ទៅថាគឺផ្លាំងសុំមិនពេលនិយាយទៅទៀតតែមានគេនិយាយហើយក៏នឹងហ៊ានស្ដាប់ហ៊ានធ្វើហ៊ានស្ដាប់ទេយងហ៊ានស្ដាប់ទេចាំណាដែលអាត្មាជាជាជននិយាយមួយតាំងពីដល់សុខស្មារតីឲ្យតែនិយាយទៅស្ដាក់រឿងសុខទេអីតិចងាយមើលងាយខ្លោចបាត់មនុស្សមួយពីរអត់អត់ដល់ស្គាល់ទេអត់ដល់ណាក្រៃគេចាំកាត់ថាអីអាយមកស្ដាប់លោកគ្រូនឹងនិយាយស្អីណាហ៎អីអុយបើជ្រុលណាចាំបាទស្វាតែកំណាប់មួយមកភ្លេចតាមកាលសម័យដំពីរឿងនេះថាយួនចូលមកសុខស្មារតី
គេងើបឡើងណាណាតែប្រហែលថ្ងៃបានយប់ណាគេចាត់ការឲ្យស្អាតស្អេងខ្ញុំណាហើយចុះដល់សម័យភ្នំពេញមិនវិញដែរអាត្មាថាយើងដុំថ្មឲ្យដុំពេញឲ្យដុំគ្រោះចុះកាលមិនធ្វើកាលណាតែអាត្មាបានថាអូយើងយ៉ាប់មិនយល់ខ្ញុំកណាអស់សំណួរបើតែក្តុកក្តួលក្នុងចិត្តណាប្រគុណចាស់ហើយស្លាប់ទីទេទីខ្ញុំកណាក៏សូមលើកដៃប្រណមថ្វាយបង្គំប្រគុណបឹងរតនត្រ័យសូមអ្នកដែលទទួលរងគ្រោះអញ្ជើញទៅកាន់សុគតិភពហើយខ្ញុំកណាទាំងពុទ្ធបរិស័ទនៅវត្តពុទ្ធវង្សទាំងអស់សមាជិកឧបត្ថម្ភពុទ្ធសាសនាខ្មែរក៏សូមជួយរំលឹកទុកក្រុមគ្រួសារអ្នកដែលទទួលរងគ្រោះដែលប្រគុណចាស់ខ្ញុំកណាសូមថ្វាយបង្គំព្រះអង្គអស់មានតែសួរសួរអរគុណចាស់បាទណាស់ហ្នឹងអាត្មានៅបាននៅប្រាថ្នាត្រៃហើយទៅទៅមកសូមប្រាថ្នាត្រៃជួយសូមទេវតាជួយសូមអាយុឆ្នាំហើយសូមអីទៅក៏សូមពួកទេវតាឲ្យទេវតាជួយឲ្យសុខរុងរឿងបើថាបើយើងមិនជួយខ្លួនយើងទេទៅ200ណាទេវតាឯណាបងប្អូនរបស់បាននិយាយឲ្យកម្មផលយើងធ្វើដល់ខ្លួនយើងតែយើងសាងអំពើដល់ខ្លួនយើងមានសុំនរណាបានសុំនរណាបានព្រះលោកឲ្យបានណាលោកគាត់ប្រាប់ថាប្រាប់ផ្លូវឲ្យយើងដើរបើយើងព្រមដើរព្រមក្រោកព្រមព្យាយាមព្រមតស៊ូមិនព្រមទៅណាធ្វើម៉េចឲ្យចេះសុំព្រះទៅហើយសុំយូរទៅធ្លាប់មកទៅធំតែចាស់ប្រាថ្នាត្រៃទាំងនោះទាំងអស់ចេះថាថាទៅក៏លោកមិនដឹងម៉េចណាព្រះដល់លោកក៏ប្រាប់ធ្វើម៉េចណាព្រះនឹងឃើញបងប្អូនលោកឆ្លោះណាលោកទៅខត់ទៅគិតទៅដើមទឹកស្រែណាមែនលោកទៅខត់ព្រះណាទៅពញល់ហេតុផលអត់ថាឲ្យសុំព្រះទៅធ្វើមិនឲ្យសូត្រថោឲ្យអោបាននឹងបានតែយោណាតែបានថាយើងទៅទៅដើរទៅឲ្យដល់សេចក្តីពិតខ្ញុំណាមនេះអាគុំផ្សំប្រយោគចេះវិព្រួយពេករកតណៈរកតែយើងថាតែតួជាពេលនេះថាចុះបន្តាជាថាអាហើយខំប្រឹងយូរណាកណាតាមកណ្ដាលជីកាចិត្តសាស្ត្រតិចតួចទេកណាយូរមែនបានតើធ្វើខ្លួនយើងតាមងើបសុខគ្នាឡើងព្រះអង្គចឹងព្រះកណាគិតថាគុំព្រះអង្គមែនតើប្រគុណម្ចាស់ថ្វាយព្រះអង្គប្រគុណ